តោះសម្រាប់ topic យើងថ្ងៃនេះគឺយើងត្រូវទៅមើលនៅប្រទេសឡាវតើអ្វីនឹងចូលមកក្នុងខួរក្បាលយើងមុនគេនៅពេលដែលយើងគិតឃើញដល់ប្រទេសឡាវបាវនេះអាប់ចប់ណងពីបាវនេះលងរកណងក៏បើដែរមិនដែរមែនណងតែថ្ងៃនេះយើងមិនមែននិយាយអំពីស្រីស្អាតទេគឺយើងនិយាយអំពីកម្ពុជារថយន្តទាំង3នៅក្នុងប្រទេសឡាវដូចដែលយើងបានដឹងហើយថានៅក្នុងប្រទេសឡាវអត់មានសមុទ្រទេក៏ប៉ុន្តែកម្ពុជារថយន្តនៅក្នុងប្រទេសឡាវពិតជាមានជាតិមែនតែនបាទសម្រាប់ចំណាត់ថ្នាក់លេខ3គឺខ្ញុំឲ្យទៅលើផាច918 Spider ដែលផាច918 Spider របស់ប្រទេសឡាវនេះគឺខុសពីផាច918 Spider របស់កម្ពុជាយើងសម្រាប់ផាច918 Spider របស់កម្ពុជាយើងគឺវាបានបំពាក់នៅ option បន្ថែមដែលមានឈ្មោះថា Wi-Fi package សម្រាប់ option Wi-Fi package នេះគឺយើងត្រូវចំណាយនៅទឹកប្រាក់ចំនួន84,000 ដុល្លារទៅឲ្យក្រុមហ៊ុនផាច់បន្ថែមពីលើថ្លៃរថយន្ត71,000ដុល្លារហើយបើចង់ដឹងច្បាស់ថា Wi-Fi package និងផាច់អត់មាន Wi-Fi package នោះខុសគ្នាយ៉ាងណាអាចចូលមើលក្នុង link នៅក្នុង description បានតែអ្វីដែលពិសេសនោះគឺនៅប្រទេសឡាវគេមានផាច់918ដល់ទៅ2គ្រឿងគណៈនៅពេលដែលប្រទេសកម្ពុជាយើងមានត្រឹមតែ1គ្រឿងសម្រាប់ផាច់918ទាំងពីរគឺយើងឃើញហើយមានពណ៌ខ្មៅមួយនិងមួយទៀតពណ៌ខៀវដែលខុសប្លែកពីផាច់918ផ្សេងទៀតនៅជុំវិញពិភពលោកសម្រាប់ផាច់918ពណ៌ខ្មៅនេះគឺយើងមើលឃើញហើយវាជាផាច់918Spider ធម្មតាអត់មានបន្ថែមនៅ option ពិសេសអ្វីទេក៏ប៉ុន្តែបើសិនជាយើងមើលនៅលើផាច់918 Spider ដែលមានពណ៌ខៀវនេះវិញគឺជាផាច់918ដែលមានតែមួយគ្រឿងគត់នៅលើពិភពលោកមូលហេតុដែលធ្វើឲ្យវាខ្លាចជាផាច់918ដែលមានតែមួយគ្រឿងគត់នៅលើពិភពលោកគឺដោយសារតែពណ៌ដែលបានបំពាក់នៅលើរថយន្តនេះមានឈ្មោះថា Vodo Blue ដែលពណ៌ Vodo Blue នេះគឺជាពណ៌ពិសេសដែលអត់មាននៅក្នុង option សម្រាប់ឲ្យជ្រើសរើសទេដូច្នេះហើយបើសិនជាម្ចាស់ឡានចង់បានពណ៌នេះគឺគេត្រូវស្នើសុំទៅក្រុមហ៊ុនផាច់ដូចយើងបានឃើញក្នុងតារាង color សម្រាប់គេជ្រើសរើសឲ្យមកប្រើប្រាស់នៅលើរថយន្តផាច់ហើយយើងមាន standard metallic ហើយនិង special សម្រាប់ special color ដែលមាន liquid metal silver និង liquid metal chrome blue គឺពណ៌ពិសេសទាំងពីរនេះតម្លៃរហូតទៅដល់ 63,000 ដុល្លារចុះសម្រាប់ពណ៌ពិសេសដែល one of one នេះវិញតម្លៃរបស់វាពិតជាមិនថោកទេចំណែកឯចំណាត់ថ្នាក់ទី2ចំណាត់ថ្នាក់ទី2គឺខ្ញុំឲ្យទៅលើ Condensate Agira R ពិតជាភ្ញាក់ផ្អើលមែនទែនយើងអត់ដែលដឹងថានៅក្នុងអាស៊ានយើងមានវត្តមាន Condensate Agira R ទេសម្រាប់ Condensate Agira R នេះគឺជា Condensate Agira R Artico Edition ដែលសម្រាប់ Artico Edition គឺវាមានពណ៌សកម្មរបស់វាក៏ពណ៌សហើយនៅលើខាងផ្នែកខាងមុខនៃឡានគឺយើងឃើញមានស្នាមឆ្នូតពីរពណ៌ខៀវសម្រាប់រថយន្ត Condensate Agira R នេះបើយើងទៅតាម Condensate បានឲ្យដឹងថារថយន្តនេះផលិតឡើងនៅឆ្នាំចន្លោះឆ្នាំ2011ដល់ឆ្នាំ2014ហើយចំនួនផលិតមានត្រឹមតែ18គ្រឿងតែប៉ុណ្ណោះជុំវិញពិភពលោកសម្រាប់អ្នកស្រឡាញ់យានយន្តប្រកាសជាដឹងហើយថា Condensate Agira R វាល្បីទៅលើបច្ចេកវិទ្យារបស់វានិងក៏ដូចជាល្បឿនរបស់វារថយន្ត Condensate នេះវាគឺជាអ្នកបំបែកអគតកម្មអ្នកដណ្ដើមតំណែងរថយន្តដែលលឿនជាងគេលើលោកនឹងពី Bugatti ហើយសម្រាប់តម្លៃរបស់ Condensate Agira R វិញនៅពេលដែល
វាចេញលក់ដំបូងគឺមានតម្លៃ 1.6 លាន 50,000 ដុល្លារក៏ប៉ុន្តែសម្រាប់ពេលបច្ចុប្បន្ននេះគឺយើងពិបាករកទិញមែនទែននៅ Conise Akira O នឹងហើយបើសិនជាមានលក់ក៏តម្លៃរបស់វាចាប់ពី2លានដុល្លារឡើងទៅលើដែរសម្រាប់ចំណាត់ថ្នាក់លេខ1គឺខ្ញុំឲ្យទៅលើរថយន្ត Pagani Sunda C12S សម្រាប់រថយន្តនេះវិញគឺត្រូវបានផលិតដោយក្រុមហ៊ុនផលិត Hypercar របស់អ៊ីតាលីយើងឃើញហើយថារូបរាងរបស់វាស្អាតមែនទែនហើយវាក៏ជារថយន្ត Pagani Sunda តែមួយគត់នៅក្នុងអាស៊ានយើងនេះដែរសម្រាប់មួយគ្រឿងនេះវិញគឺវាផលិតត្រឹមតែ15គ្រឿងតែប៉ុណ្ណោះនៅលើពិភពលោកយើងនេះហើយផលិតឡើងនៅក្នុងឆ្នាំ2002ក៏ប៉ុន្តែរូបរាងរបស់វាបើយើងមើលនៅដល់ឥឡូវក៏ស្អាតមិនចាញ់ Supercar ផ្សេងៗទៀតដែរសម្រាប់តម្លៃរបស់វាវិញបើយើងគិតទៅលើតើមើលនៅក្នុងឆ្នាំ2002គឺមានតម្លៃត្រឹមតែ 350,000 ដុល្លារតែប៉ុណ្ណោះតម្លៃនេះសម្រាប់ Supercar គឺវាមិនសូវជាថ្លៃប៉ុន្មានទេហើយបើយើងចង់បានរថយន្ត Pagani Sunda នៅក្នុងឆ្នាំ2020វិញវាពិតជារឿងមួយដែលមិនងាយទេកម្រមានអ្នកណាដាក់លក់នៅរថយន្តនេះណាហើយកាលពីប្រមាណឆ្នាំមុនមានរថយន្តមួយដាក់លក់ដែរដែលតម្លៃរបស់វាត្រូវបានគេដេញថ្លៃរហូតទៅដល់4.5 លានដុល្លារតម្លៃរបស់វាឡើងថ្លៃដូច្នេះដោយសារតែ collector ជាច្រើននៅលើពិភពលោកយូនេះចង់ប្រមូលរថយន្តនេះទៅ stock ទុកនៅក្នុង collection របស់គេដែលធ្វើឲ្យតម្លៃរថយន្តនេះកើនឡើងមហិមា